ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមួយរយៈនេះនាងខ្ញុំទទួលបានខមមិនជាច្រើនដែលបង្ហាញពីការព្រួយបារម្ភថាតើកម្ពុជាយើងនឹងគួរតែបញ្ជូនអត្តពលិកចូលរួមនៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី33នៅក្នុងប្រទេសថៃឬក៏អត់ហើយនាងខ្ញុំក៏យល់ច្បាស់ដូចគ្នាមិនមែននៅសុកប្រជាជនខ្មែរយើងនឹងសម្ដែងការព្រួយបារម្ភឬក៏គិតថ្លឹងថ្លែងថាតើយើងគួរទៅឬក៏អត់ទេប៉ុន្តែនៅក្នុងនឹងដូចគ្នានឹងនាងខ្ញុំសូមបញ្ជាក់ថានៅក្នុងប្រទេសយើងគឺយើងសម្រេចហើយថាយើងនឹងបញ្ជូនទៅតែបើសិនជាពុកម៉ែបងប្អូននៅតែឆ្ងល់អញ្ចឹងយើងនឹងពិភាក្សានៅគ្នានៅក្នុងវីដេអូនឹងថាតើយើងគួរតែទៅឬក៏អត់ហើយទៅនឹងក៏យើងគួរធ្វើបែបណាហើយយើងត្រូវតែការពារក៏ដូចជាត្រៀមខ្លួនអ្វីខ្លះហើយយើងនឹងពិភាក្សាគ្នានៅក្នុងវីដេអូនេះដូច្នេះមុននឹងយើងចូលទៅបទវិភាគក៏ដូចជាការពិភាក្សាការបញ្ចេញមតិរវាងខ្ញុំនិងពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំសូមជូនពុកម៉ែបងប្អូននៅព័ត៌មានត្រួសមួយចំនួនសិនដូចជាថាកម្ពុជាយើងនឹងត្រៀមបញ្ជូនអត្តពលិកចំនួន222នាក់ដែលមាន21ប្រភេទកីឡាទៅប្រកួតនៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី33ក្នុងប្រទេសថៃក្នុងចន្លោះថ្ងៃទី9ដល់ថ្ងៃទី20ខែធ្នូឆ្នាំ2025នេះហើយនៅក្នុងនេះដែរនាងខ្ញុំបានស្ដាប់ខាងកាសែតក៏ដូចជាវិទ្យុហៅកាត់ថា RFI ពាក់ព័ន្ធទៅនឹងការសម្ភាសយើងឃើញថាភ្នាក់ងារមួយនេះគាត់បានសម្ភាសទៅនឹងបុគ្គលដែលគាត់មានភាពពាក់ព័ន្ធខ្លាំងអីចឹងទៅអញ្ចឹងនៅក្នុងនឹងដែរនាងខ្ញុំសូមលើកយកបទសម្ភាសដែលគាត់បានបញ្ចេញមតិគឺលោកវត្តចម្រើនដែលជារដ្ឋលេខាធិការក្រសួងអប់រំគាត់គឺជាអគ្គលេខាធិការគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាដូច្នេះបានន័យថាព័ត៌មានដែលយើងអាចទទួលបានពីគាត់នឹងគឺជាព័ត៌មានដែលមានប្រភពច្បាស់លាស់និងទុកចិត្តបាននៅក្នុងនេះមាន5ចំណុចដែលនាងខ្ញុំបានស្រង់ពីការបញ្ចេញមតិរបស់គាត់ក៏ដូចជាការលើកឡើងទី1គឺថៃបានធានាសុវត្ថិភាពជាពិសេសសម្រាប់អត្តពលិកកម្ពុជាឬក៏អត្តពលិកខ្មែរយើងណាពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថាការបញ្ជូនអត្តពលិកទៅតាមពិតទៅ host ឬក៏ប្រទេសដែលជាម្ចាស់ផ្ទះគេតែងតែធានាឲ្យបាននៅ hospitality ឬមួយក៏ការធានារ៉ាប់រងការជួយផ្សេងការទទួលរាក់ទាក់ប៉ុន្តែដោយសារតែបញ្ហាចម្រូងចម្រាសរវាងខ្មែរនិងថៃដែលជាបញ្ហានយោបាយហ្នឹងធ្វើឲ្យកើតមានការព្រួយបារម្ភនិងការលើកឡើងផ្សេងដូច្នេះខាងថៃខាងម្ចាស់ផ្ទះហ្នឹងគឺគេអះអាងជាពិសេសតែម្ដងថាសម្រាប់កម្ពុជាហ្នឹងគេនឹងដាក់ឲ្យ extra ឬក៏ផ្ដល់ឲ្យលើសពីប្រទេសដទៃគឺការធានាសុវត្ថិភាពជាពិសេសហើយមួយវិញទៀតនឹងពាក់ព័ន្ធទៅនឹងគោលការណ៍កីឡាគឺវាអត់មានការរើសអើងពាក់ព័ន្ធទៅនឹងនិន្នាការនយោបាយអីទេអាហ្នឹងគឺជាអ្វីដែលផ្អែកទៅតាមចលនារបស់អូឡ িম্প ិកអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងអូឡ িম্প ិកនាងខ្ញុំក៏ធ្លាប់បានធ្វើវីដេអូមួយដូចគ្នាដែលមានក្រុមអត្តពលិកមួយក្រុមហ្នឹងគាត់អត់មានទង់ជាតិរបស់គាត់ទេហើយគាត់ប្រើប្រាស់ទង់អូឡ িম্প ិកគឺដោយសារតែពួកគាត់គឺជាអត្តពលិកដែលមានសមត្ថភាពមានដងខាងកីឡាចឹងទៅប៉ុន្តែពួកគាត់គឺជាជនភៀសខ្លួនណាអញ្ចឹងគាត់អត់អាចតំណាងជាតិបានទេប៉ុន្តែដោយសារតែស្មារតីកីឡាពួកគាត់នៅតែអាចចូលប្រកួតនៅក្នុងកីឡាអូឡ িম্প ិកបានដោយប្រើប្រាស់ទង់អូឡ িম্প ិកអញ្ចឹងអាហ្នឹងគឺជាឧទាហរណ៍មួយហើយវាគឺជាអ្វីមួយយ៉ាងដែលយើងទាំងអស់គ្នាត្រូវតែយល់មិនថាយើងមិនថាថៃឬក៏ប្រទេសណាទេគឺត្រូវតែយល់ពីស្មារតីក៏ដូចជាអត្ថន័យនៃកីឡាមួយទៀតគឺកីឡាមិនគិតពីនយោបាយគឺការសាមគ្គីនិងមិត្តភាពហើយនឹងរឹតបន្តឹងចំណងសាមគ្គីភាពហើយប្រទេសខ្លះឆ្លោះគ្នាក៏អាចត្រូវគ្នាវិញដោយសារតែកីឡានឹងដែរប៉ុន្តែប្រទេសខ្លះឬមួយក៏រឿងខ្លះហេតុការណ៍ខ្លះដែលយើងធ្លាប់បានឃើញកន្លងមកក៏វាពិតជាមានមែនចំពោះបុគ្គលឬក៏អ្នកដែលគាត់មិនបានបែងចែកស្មារតីកីឡាឬក៏មិនយល់ពីអត្ថន័យកីឡាបានច្បាស់បែរជាយករឿងនយោបាយឬក៏រឿងអីផ្សេងហ្នឹងមកពាក់ព័ន្ធឬក៏មកធ្វើឲ្យមានការបន្ទុះសារាយនៅក្នុងស្ថានភាពនៅក្នុងពេលប្រកួតកីឡាមួយវិញទៀតហ្នឹងគឺលោកចម្រើនគាត់បានលើកឡើងដូចគ្នាថាសម្ដេចតេជោបានមានប្រសាសន៍កុំឲ្យប៉ះពាល់ទៅវិស័យផ្សេងនយោបាយយើងហ្នឹងគឺវាមានការប៉ះទង្គិចឬក៏មិនមានភាពចុះសម្រុងប៉ុន្តែសូមឲ្យវិស័យផ្សេងហ្នឹងនៅតែដំណើរការជាធម្មតាចឹងទៅមួយវិញទៀតហ្នឹងកម្ពុជាក៏មានបញ្ជូនអ្នកដែលពាក់ព័ន្ធទៅនឹងផ្នែកច្បាប់អ្នកដែលទៅត្រួតពិនិត្យក៏ដូចជាចាំការពារបងប្អូនអត្តពលិកយើងណាគឺគាត់អ្នកដែលយល់ដឹងច្បាស់ផ្នែកច្បាប់ចឹងគាត់ដើរតួជាអ្នកដែលចាំការពារចាំខ្លុំមើលចាំជួយនៅពេលដែលមានបញ្ហាផ្សេងអញ្ចឹងអានេះគឺជាមតិក៏ដូចជាការលើកឡើងរបស់លោកវត្តចម្រើនរដ្ឋលេខាធិការនៃក្រសួងអប់រំដែលអាចនិយាយខ្លីថា5ចំណុចហ្នឹងគឺជាហេតុផលដែលគាត់លើកឡើងថាហេតុអីបានកម្ពុជាយើងនេះបញ្ជូនអត្តពលិកខ្មែរ222នាក់ហ្នឹងទៅដល់ពេលដែលមួយទៀតគឺការលើកឡើងលោកបណ្ឌិតកិនភាគឺគាត់គឺជាអ្នកជំនាញវិទ្យាសាស្ត្រនយោបាយនៅក្នុងនេះខ្ញុំបានលើកឡើងមកប្រហែលចំណុចដែរទី1ហ្នឹងគឺគាត់លើកឡើងចំពោះការប្រុងប្រយ័ត្នក៏ដូចជាការដាស់តឿនចឹងថាថៃអត់ដែលគោរពពាក្យសន្យាទេពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើអាក្រក់ឬក៏ការចោទប្រកាន់ហ្នឹងគឺតែងតែកើតមានឡើងជារឿយៗហើយយើងទាំងអស់គ្នាក៏បានមើលឃើញដែរដូច្នេះនៅក្នុងហ្នឹងគាត់ក៏បានបញ្ជាក់ដូចគ្នាថាវាអាចកើតឡើងមានជាបញ្ហាផ្សេងដែលគេអាច
បង្កើតឡើងណាអាចជាការចោទប្រកាន់មានដាក់ថ្នាំអាចធ្វើទុកបុកម្នេញឬក៏ប្រើល្បិចធ្វើបាបអីចឹងទៅហើយមួយវិញទៀតហ្នឹងគឺការក្លែងបន្លំរូបភាពផ្សេងៗដែលអាចកើតមានហ្នឹងគឺបន្លំគ្រឿងញៀនឬក៏សារធាតុញៀនដែលហាមឃាត់ក្នុងនេះពុកម៉ែបងប្អូនទាំងអស់គ្នានិយាយមកចំពោះពីចំណុចហ្នឹងខ្ញុំសូមបកស្រាយបញ្ជាក់ដូចគ្នាមិនមែនបានន័យថាលោកបណ្ឌិតកិនភៀនហ្នឹងគឺគាត់ចោទប្រកាន់ទៅលើខាងភាគីថៃទេប៉ុន្តែរឿងទាំងអស់ហ្នឹងសូម្បីតែនៅក្នុងរឿងភាគដែលពាក់ព័ន្ធទៅនឹងកីឡាផ្សេងក៏យើងតែងតែឃើញកើតមានឡើងជារឿយៗដែរពាក់ព័ន្ធទៅនឹងកីឡាករក៏ដូចជាអត្តពលិកដែលគាត់បាននិយាយខ្លីទៅគឺខូចអនាគតដោយសារតែមានមួយខាងទៀតគេលេងខូចគេចោតប្រកាន់ឬក៏ពេលខ្លះហ្នឹងបង្កើតកំហុសដោយអចេតនាញ៉ាំគ្រឿងកំប៉ុងឬមួយក៏ញ៉ាំរបស់ដែលឧទាហរណ៍ថ្នាំបំបត្តិការឈឺចាប់អីចឹងទៅដែលបណ្ឌិតទៅឃើញមានសារធាតុញៀនឬមួយក៏កំហុសផ្សេងហើយមួយវិញទៀតហ្នឹងគឺបុគ្គលដែលនៅចិត្តខ្លួនឬមួយក៏ខាងគូបដិបកគូប្រកួតហ្នឹងគេចង់យកឈ្នះគេអាចក្លែងបន្លំឬក៏ធ្វើឲ្យមានរឿងទាំងអស់នឹងកើតឡើងបានដូចគ្នាហើយនៅក្នុងហ្នឹងគាត់ក៏សំណូមពរកុំឲ្យអត្តពលិកក៏ដូចជាកីឡាករខ្មែរយើងហ្នឹងកុំដើរលេងផ្ដេសផ្ដាស់ពេលជប់ឡើងអីហ្នឹងយើងកុំដើរហើប្រយ័ត្នប្រយែងកបោបវ៉ាលីការចូលទៅពលានយន្តហោះអីផ្សេងហ្នឹងហើយមួយវិញទៀតអត្តពលិកហ្នឹងគឺត្រូវតែគោរពវិន័យបើគេប្រាប់អីចឹងក៏យើងត្រូវស្ដាប់គេអាហ្នឹងវាជាមួយនៅក្នុងចំណោមដែលយើងបញ្ជាពីបញ្ហាបើសិនជាយើងទៅប្រទេសផ្សេងអីអញ្ចឹងអាចមានពេលតនេយើងដើរហើរឬមួយក៏អីប៉ុន្តែនៅពេលដែលនៅក្នុងស្ថានភាពដែលយើងនៅក្នុងប្រទេសមួយនឹងដែលយើងដឹងច្បាស់ហើយថាវាអាចនឹងមានរឿងច្រើនកើតឡើងយើងអត់ចោតប្រកាន់គេប៉ុន្តែការពិតហ្នឹងគឺវាចឹងមែនហើយមានហេតុការណ៍កើតឡើងមកហ្នឹងវាច្រើនរួចមកហើយទោះបីតាំងពីមុនពេលដែលមានរឿងជាមួយគ្នាក៏ដោយចឹងអត្តពលិកត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្លាំងមែនតែនហើយមួយទៀតហ្នឹងគឺគាត់ក៏បាន mention ឬក៏បាននិយាយដូចគ្នាថាជនជាតិឬក៏ខាងម្ចាស់ផ្ទះហ្នឹងគេសម្ដីផ្អែមប៉ុន្តែយើងក៏កុំឆាប់ជឿកុំឆាប់លងពេកព្រោះថាពាក្យផ្អែមមួយចំនួនហ្នឹងវាបង្កប់ដោយភាពពឹសពុលហើយមួយទៀតហ្នឹងគឺយើងត្រូវចាំថាពេលគេមកកម្ពុជាទោះយើងទទួលស្វាគមន៍ល្អប៉ុណ្ណាក៏គេនៅតែចោតប្រកាន់ហើយនឹងបង្ខូចខ្មែរដែរកន្លែងនេះកន្លែងចំណុចចុងក្រោយគឺខ្ញុំខ្លួនឯងផ្ទាល់ក៏ខ្ញុំសូមធ្វើជាសាក្សីនៅក្នុងរឿងនឹងដូចគ្នាកាលពីពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ SEA Games លើកទី32ខ្ញុំក៏បាន volunteer ដែរបានធ្វើជាយុវជនស្ម័គ្រចិត្តប៉ុន្តែខ្ញុំអត់បានប៉ះក្រុមប្រទេសថៃទេខ្ញុំប៉ះក្រុមប្រទេសផ្សេងពួកយើងស្នាក់នៅសន្តាគារតែមួយអញ្ចឹងខាងកម្ពុជាយើងមាន LO មានអ្នកដឹកនាំក្រុមមួយក្រុមហ្នឹង3នាក់មានអ្នកជំនាញអ្នកដែលគាត់មកពីខាងសាលាគ្រូកសលខាងកីឡាខាងកាយសម្បទានឹងដែលគាត់ដឹងច្បាស់ពីបច្ចេកទេសអីហ្នឹងបានន័យថាគឺជាអ្នកដឹកនាំអ្នកមើលក្រុមហ្នឹងជាបង្គោលម្នាក់ហើយមានខ្ញុំនិងអ្នកផ្សេងទៀតដែលជាអ្នក volunteer អ្នកស្ម័គ្រចិត្តធម្មតាដើម្បីជួយសម្រួលទៅដល់ក្រុមមួយហ្នឹងអញ្ចឹងការទទួលទាំងសន្តាគារឡានជិះទៅមកអីគ្រប់បែបយ៉ាងហ្នឹងគឺយើងមើលថែគេបានដិតដល់បានល្អខ្លាំងមែនតើហើយនៅក្នុងមួយការប្រកួត SEA Games ការពីយើងធ្វើជាម្ចាស់ផ្ទះហ្នឹងគឺមានបញ្ហានៅប្រកួតចុងក្រោយរវាងថៃហើយនិងឥណ្ឌូនេស៊ីនៅក្នុងករណីហ្នឹងបើសិនជាពេលហ្នឹងថៃជាមួយខ្មែរវិញអត់ដឹងថាមានបញ្ហាប៉ុណ្ណាទេប៉ុន្តែពេលហ្នឹងមិនមែនជាប្រកួតជាមួយយើងគឺជាប្រកួតមួយឥណ្ឌូនេស៊ីក្រុមបាល់ទាត់បារោះអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចនឹងចាំស្ថានភាពហ្នឹងដូចគ្នាបានន័យថាយើងខំអស់ពីលទ្ធភាពនៅក្នុងការទទួលរយៈអីចឹងទៅប៉ុន្តែនៅតែមានបញ្ហាកើតឡើងដោយសារតែក្រុមហ្នឹងនៅក្នុងនឹងដូចគ្នានឹងក៏មានការចោទប្រកាន់ដែរថាការធ្វើបែបហ្នឹងគឺអត់ຕົកមុខឲ្យម្ចាស់ផ្ទះឬក៏មកបង្កបញ្ហានៅលើទឹកដីគេ1 2 3 4អញ្ចឹងឥឡូវនេះពុកម៉ែបងប្អូនទាំងអស់គ្នាការលើកឡើងរបស់នាងខ្ញុំពីសំណាក់បុគ្គលពីររូបដែលគាត់ជាអ្នកដែលមានជំនាញមានភាពពាក់ព័ន្ធខ្លាំងទៅលើផ្នែកទាំងអស់ហ្នឹងបានលើកឡើងមកហើយអញ្ចឹងឥឡូវនេះយើងមកដល់វគ្គដែលយើងត្រូវសរុបសេចក្តីម្ដងខ្ញុំគិតថាពីរអ្នកគាត់ម្នាក់ស្របហើយនឹងម្នាក់ទៀតឲ្យប្រុងប្រយ័ត្នហ្នឹងវាល្មមគ្រប់គ្រាន់សម្រាប់យើងយកមកពិភាក្សាគ្នាហើយចឹងនៅក្នុងនេះហ្នឹងអាចនិយាយថាខ្ញុំសង្ខេបអានឹងឡើងវិញហើយក៏ដូចជានិយាយផ្ទាល់ពីខ្ញុំដូចគ្នាហ្នឹងគឺបើសួរថាយើងគួរតែបញ្ជូនទៅអត់បញ្ជូនកីឡាយើងទៅអត់ឬក៏យើងគួរតែទៅចូលរួមប្រកួតឬក៏អត់ចម្លើយទី1យើងគួរហ្នឹងដោយសារអីគួរដោយសារតែបើយើងជាអ្នកដែលជាអត្តពលិកយើងជាអ្នកស្នេហាវិស័យកីឡាគឺយើងយល់ច្បាស់ពីអត្តន័យនៃកីឡាអញ្ចឹងយើងគួរតែត្រូវទៅព្រោះថាកីឡាអត់ពាក់ព័ន្ធជាមួយនឹងនយោបាយពូជសាសន៍រឿងអីផ្សេងទេគឺយើងគិតទៅលើតែកីឡាការស្រឡាញ់ហើយការប្រកួតដែល fair ប៉ុន្តែនៅក្នុងចំណុចហ្នឹងដូចគ្នាយើងក៏មានការសង្ស័យដែរថាតើ committee តើ host ឬក៏ម្ចាស់ផ្ទះនឹងដៃគូម្ខាងទៀតដែលយើងត្រូវទៅស្នាក់នៅអីហ្នឹងគេហ្នឹងពិតជាមានអាស្មារតីកីឡាហ្នឹងស្មោះត្រង់ 100% ដោយដែលយើងចង់បានឬក៏អត់អញ្ចឹងនៅក្នុងករណីហ្នឹងបើសិនជាយើងដឹងថាយើងឈរ
ចំហលើភាពត្រឹមត្រូវលើស្មារតីកីឡាយើងទៅហើយប៉ុន្តែបើសិនជាម្ចាស់ផ្ទះឬក៏ខាងម្ចាស់កម្មវិធីហ្នឹងគេអញ្ចឹងដែរអត់ជាបញ្ហាប៉ុន្តែយើងត្រូវគិតពីករណីដែលរឿងអាក្រក់កើតឡើងបើសិនជាគេអត់មានស្មារតីបែបហ្នឹងថាយើងត្រូវការពីបែបណាពុកម៉ែបងប្អូនទាំងអស់គ្នាការលើកឡើងរបស់លោកបណ្ឌិតកិនភីគឺគាត់បានលើកឡើងអំពីការប្រុងប្រយ័ត្នការចោទប្រកាន់អីហ្នឹងអញ្ចឹងអានេះខ្ញុំសូមបន្ថែមដូចគ្នាបានន័យថាខ្ញុំគ្រប់គ្រងឲ្យទៅប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងគឺយើងត្រូវតែប្រយ័ត្នសម្រាប់ worst case scenario ឬក៏រឿងអាក្រក់ដែលអាចកើតឡើងគឺយើងត្រូវតែការពារព្រោះយើងអត់ដឹងថាមានរឿងអីខ្លះអាចកើតឡើងទេទោះបីជារឿងនៅក្នុងប្រទេសយើងនៅតែគេអាច cause អាចបង្កើតជាឈុតឆាកអីផ្សេងកើតឡើងណាយើងមានមេរៀនមកហើយមិនថាការប្រកួតបវរកញ្ញាការដែលយើងធ្វើម្ចាស់ផ្ទះស៊ីហ្គេមអីទេចុះតម្រាំតែនៅលើទឹកដីគេគណៈកម្មការអីក៏ជាជនជាតិគេទាំងអស់អញ្ចឹងខ្ញុំលើកឡើងនៅរឿងមួយចំនួនដែលពុកម៉ែបងប្អូនទាំងអស់គ្នាអាចស្វែងយល់អាចពិចារណាក៏អាចប្រុងប្រយ័ត្នដូចគ្នាជាពិសេសហ្នឹងសម្រាប់អត្តពលិកទី1ហ្នឹងពាក់ព័ន្ធទៅនឹងការធ្វើដំណើរទៅខ្ញុំឃើញគាត់លើកឡើងហើយខ្លះដែរពាក់ព័ន្ធទៅនឹងកបោវ៉ាលីអីហ្នឹងគឺយើងត្រូវតែប្រុងប្រយ័ត្នឲ្យមែនតែនព្រោះថាពេលខ្លះអ្នកដែលមកឆែកបើសិនជាគេមកឆែកអីហ្នឹងណាអ្នកដែលមកឆែកហ្នឹងឯងអាចដែលជាអ្នកដែលនាំវត្ថុរបស់ខុសច្បាប់ទាំងអស់ហ្នឹងហើយមកចាប់យើងអ្នកឆែកហើយនឹងអ្នកចាប់ហ្នឹងក៏ជាអ្នកដាក់ដែរអញ្ចឹងអាហ្នឹងត្រូវប្រយ័ត្នឲ្យខ្លាំងមែនតែនមួយទៀតហ្នឹងគឺកុំដើរលេងផ្ដេសផ្ដាសឧទាហរណ៍ថាពេលយប់ឡើងយើងដើរលេងតែតាមពិតទៅតាមដែលខ្ញុំដឹងឬក៏ខ្ញុំបត់ពិសោធន៍ដែលនៅមើលថែកីឡាករគឺយើងអត់ត្រូវដើរលេងទេមុនពេលដែលចប់ការប្រកួតខ្ញុំឃើញកីឡាករដែលគេក្រិតក្រំគឺគេអត់ដើរលេងអត់ញ៉ាំអីផ្ដេសផ្ដាសជាពិសេសគ្រឿងស្រវឹងអីហ្នឹងគឺគេអត់ញ៉ាំទេអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវប្រយ័ត្នយើងអត់ត្រូវញ៉ាំស្រាប់ហើយអត់ចាំបាច់គេហាមក៏យើងអត់ត្រូវប៉ះពាល់ដែររបស់ដែលញ៉ាំក្រៅពីនឹងយើងញ៉ាំតែរបស់សន្តាគារឬក៏អីដែលធ្វើឲ្យយើងមានកម្លាំងប្រូតេអ៊ីនហើយនឹងព្យាយាមមើលថែសារពាង្គកាយយើងហើយនឹង speedតែអីផ្សេងនៅក្នុងខ្លួនយើងចឹងទៅយើងអត់ត្រូវញ៉ាំរបស់ខាងក្រៅទេយើងដើរមើលបានបើសិនជាចង់ប៉ុន្តែបើសិនជាអាចចាំចប់ការប្រកួតចាំដើរក៏បានដែរអញ្ចឹងមួយទៀតហ្នឹងពាក់ព័ន្ធទៅនឹងការគោរពវិន័យដូចគ្នាអញ្ចឹងវិន័យហ្នឹងបើសិនជាគេកំណត់អត់ឲ្យយើងដើរលេងចេញក្រៅពេលយប់ពេលអីហ្នឹងអាហ្នឹងក៏យើងត្រូវតែគោរពដែរបើសិនជាគេអត់មានអាហ្នឹងអត់អីទេវាផ្អែកទៅលើចំណុចទី1អាចដើរបានតែកុំញ៉ាំកុំផ្ដេសផ្ដាសកុំឆ្វេងឆ្វាយមួយទៀតហ្នឹងគឺនៅក្នុងកំឡុងពេលប្រកួតទី1ហ្នឹងគាត់លើកឡើងការចោទប្រកាន់ដែលអាចមានដាក់ថ្នាំធ្វើទុកឬក៏ប្រើល្បិចធ្វើបាបអាហ្នឹងយើងត្រូវតែប្រយ័ត្នឲ្យមែនតែនហើយអ្នកដែលទៅជាមួយដូចគ្នាគឺយើងព្យាយាមដាច់ខាតយើងកុំអវត្តមានយើងត្រូវតែដើរឲ្យជាប់ជាមួយនឹងកីឡាករយើងមានផ្នែកច្រើនមានគ្នាច្រើនយើងអាចជួយមើលគ្នាបានតាមនឹងកុំឲ្យគេឈៀតអាកាសមួលបកាច់ឬក៏ធ្វើបាបកីឡាករយើងឧទាហរណ៍ថាធ្វើឲ្យមានគ្រោះថ្នាក់ផ្សេងការដាក់ថ្នាំឬក៏ឲ្យញ៉ាំនៅសារធាតុហាមឃាត់អីហ្នឹងអញ្ចឹងចំណីអាហារហ្នឹងអ្នកដែលទៅជាមួយគ្រូបង្វឹកអីហ្នឹងគឺត្រូវប្រយ័ត្នខ្លាំងមែនតើគេត្រូវត្រៀមគ្រប់យ៉ាងហើយត្រៀមគ្រប់យ៉ាងហ្នឹងគឺត្រូវត្រៀមដោយដៃខ្លួនឯងណាកុំឲ្យគេត្រៀមឲ្យពាក់ព័ន្ធជាមួយនឹងទឹកពួកប្រូតេអ៊ីនបាពួកអីដែលកីឡាករត្រូវញ៉ាំហ្នឹងយើងត្រូវត្រៀមខ្លួនឯងមួយវិញទៀតហ្នឹងគឺពាក់ព័ន្ធទៅនឹងការដាក់បន្ទុករបស់គណៈកម្មការចំណុចហ្នឹងពិបាកខ្លាំងមែនតើហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលជាអត្តពលិកគឺត្រូវតែឆ្លាតកន្លែងហ្នឹងហើយត្រូវតែយកឈ្នះក៏ដូចជាត្រៀមផ្លូវចិត្តឲ្យហើយដូចគ្នាខ្ញុំគិតថាទោះបីជាយើងផ្អែកឬក៏ឈរលើចំហស្មារតីកីឡាបណ្ណាក៏ដោយប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែមានផ្នែកកំណត់ការគិតគ្រប់គ្រាន់ចាស់ទុំដែលអាចទទួលយកឬក៏អាចឈរទៅលើភាពត្រឹមត្រូវនឹងបានឯអ្នកខ្លះនៅតែឲ្យរឿងដែលមិនល្អទាំងអស់ហ្នឹងឬក៏រឿងអវិជ្ជមានរឿងពុករលួយរឿងការស្អប់ការចោទប្រកាន់ការអីហ្នឹងទៅជ្រៀតចូលនៅក្នុងខួរក្បាលគាត់បានអញ្ចឹងទៅវាប៉ះពាល់ដល់ការដាក់បន្ទុករបស់ពួកគាត់អាចលំអៀងអាចអីចឹងទៅកន្លែងហ្នឹងបើសិនជាលំអៀងខ្លាំងឲ្យយើងមើលឃើញអត់សូវអីទេប៉ុន្តែបើសិនជាមានលំអៀងតិចតួចពេលខ្លះយើងពិតជាទទួលរងនៅរឿងអយុត្តិធម៌មែនហើយយើងត្រូវតែត្រៀមផ្លូវចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនអត្តពលិកត្រូវតែត្រៀមផ្លូវចិត្តមែនតែនសម្រាប់ចំណុចមួយហ្នឹងអញ្ចឹងដូចគ្នាបានន័យថាចំពោះប្រភេទកីឡាមួយចំនួនយើងឃើញសខ្មៅឃើញឈ្នះចាញ់នៅនឹងភ្នែកអត់សូវអីទេប៉ុន្តែបើកីឡាមួយចំនួនដែលវាមានភាពស្មុគស្មាញខ្លាំងសម្រាប់ដាក់បន្ទុកគេមានការដាក់បន្ទុកនឹងវារបៀបថាមាន2 3ផ្នែកមាន performance មាន target goal ឬក៏អីចឹងទៅអាហ្នឹងវារៀងពិបាកតិចកៃបើសិនជាកីឡាផ្សេងដែលឧទាហរណ៍ថារត់ចឹងអ្នកណាដល់ទីមុនដឹងតែឈ្នះអីហ្នឹងអាហ្នឹងអត់សូវពិបាកទេអត់សូវមានភាពអយុត្តិធម៌ប៉ុន្តែខ្ញុំនិយាយនេះគឺនៅក្នុងស្ថានភាពកីឡាមួយចំនួនដែលវាពិបាកនៅក្នុងការដាក់បន្ទុកឬក៏វាមានភាពស្មុគស្មាញអញ្ចឹងបងប្អូនត្រូវតែរក technique នៅក្នុងការយកបន្ទុកឬក៏ performance ការសម្ដែងការអីរបស់យើងហ្នឹងឲ្យបានកាន់តែល្អចឹងទៅ
ហើយចំណុចចុងក្រោយដែលខ្ញុំគិតថាសំខាន់បំផុតសម្រាប់បងប្អូនអត្តពលិកក៏ដូចជាបងប្អូនក្រុមការងារដែលគាត់ទៅជាមួយគឺពាក់ព័ន្ធទៅនឹងភាពអត់ធ្មត់ខ្ញុំដឹងថាប្រទេសយើងកំពុងតែមើលមុខគ្នាអត់ចំហើយការរើសអើងពូជសាសន៍ហ្នឹងក៏កំពុងតែកើតមានដែរប៉ុន្តែខ្ញុំសូមសនំពរឲ្យបងប្អូនដែលយើងទៅគឺយើងត្រូវតែបំពាក់ស្នាមញញឹមមានភាពជឿជាក់ហើយធ្វើដូចឲ្យមានរឿងអីកើតឡើងទោះបីជាក្នុងចិត្តក្នុងបេះដូងរបស់បងប្អូនទាំងអស់គ្នាខឹងឈឺចាប់ឬក៏មានពាក្យសម្ដីមួយចំនួនដែលគេនិយាយមកមិនក៏ដោយបើសិនជាយើងអាចទ្រាំបានខ្ញុំគិតថាត្រូវតែទ្រាំហើយកុំសម្ដែងនៅការស្អប់ខ្ពើមការរើសអើងឲ្យចឹងអាហ្នឹងក៏វាពាក់ព័ន្ធទៅនឹងការពារសុវត្ថិភាពផ្ទាល់ខ្លួនដែរពេលដែលយើងប្រកួតចប់យើងចង់ធ្វើអីក៏បានប៉ុន្តែនៅពេលដែលយើងទៅដល់មុនពេលហើយនឹងក្នុងកំឡុងពេលគឺយើងត្រូវតែ performance ឬក៏សម្ដែងឲ្យចេញធ្វើមិនថាយើងមកនៅក្នុងស្មារតីកីឡានៅក្នុងការនាំយកកីឡាមកទទួលបាននៅសន្តិភាពនៅសាមគ្គីភាពរឹតបន្តឹងចំណងរវាងយើងហើយនិងអត្តពលិកនៃប្រទេសផ្សេងៗទាំងអស់ហើយមួយវិញទៀតបងប្អូនគួរតែបង្កើនមិត្តភាពជាមួយអត្តពលិកដែលជាប្រទេសផ្សេងដែលជាជនជាតិផ្សេងក្រៅពីប្រទេសម្ចាស់ផ្ទះអីហ្នឹងយើងគួរតែរាប់អានស្គាល់គ្នាអីឲ្យបានច្រើនណាចំណុចហ្នឹងក៏ជួយដែរហើយពេលខ្លះអ្នកទាំងអស់ហ្នឹងក៏អាចដើរតួជាអ្នកការពារយើងបានដែរអានេះសម្រាប់ tip តិចតួចគេប៉ុន្តែក្នុងអត្ថន័យដែលថាយើងកុំរើសអើងអីហ្នឹងខ្ញុំមិនដឹងថាត្រូវព្យាយាមធ្វើមិនឲ្យគេបានន័យថាការជឿចាប់របស់អ្នកទាំងអស់គ្នាការស្អប់ការរើសអើងអីហ្នឹងសូមកប់វាទុកម្ដុំសិនទៅហ្នឹងគឺសូមធ្វើដូចអត់មានរឿងអីកើតឡើងទាំងអស់ឧទាហរណ៍ថាទៅដល់ហ្នឹងគេឲ្យយើងគោរពទង់ជាតិគេអាហ្នឹងក៏យើងត្រូវតែគោរពដែរគឺយើងត្រូវតែប្រកាន់ស្មារតីកីឡាត្រូវប្រកាន់ភាពថ្លៃថ្នូរជាប់ខ្លួនគេគោរពទង់ជាតិយើងត្រូវគោរពទង់ជាតិហើយបើសិនជាគេគោរពវិញ្ញាណក្ខន្ធមួយនាទីពាក់ព័ន្ធទៅនឹងការកាន់ទុកម្ចាស់ស្ត្រីរបស់គេអីហ្នឹងគឺយើងត្រូវតែធ្វើយើងកុំបង្ហាញភាពច្រឡើបឺសចេញមកគេគោរពទង់ជាតិគេស្មឹងស្មាត់ទាំងអស់គ្នាយើងអង្គុយយើងទះដៃយើងសើចយើងអីហ្នឹងអាហ្នឹងគឺជារូបភាពដែលអត់សមរម្យទេចឹងខ្ញុំសូមផ្ដាំផ្ញើឲ្យហើយថាយើងត្រូវតែធ្វើនៅអ្វីដែលត្រឹមត្រូវចូលស្ទឹងតាមបទធ្វើអ្វីដែលជាភាពថ្លៃថ្នូរយើងកុំបង្ហាញពីការរើសអើងណាមួយឲ្យសោះអាហ្នឹងគឺជារឿងមួយដែលសំខាន់ខ្លាំងមែនតើបើសិនជាយើងគោរពបានធ្វើបាននៅរឿងទាំងអស់ហ្នឹងអ្នកមួយចំនួនឬក៏បើសិនជាគេមាន LO មានអីដូចយើងអញ្ចឹងគេក៏យល់ដូចគ្នាថាយើងទៅក្នុងន័យជាអីសំខាន់អ្នកទាំងអស់គ្នាត្រូវតែប្រកាសថាយើងទៅក្នុងស្មារតីកីឡាយើងអត់មែនទៅនៅក្នុងស្មារតីទៅបង្កចំនួនបង្កើតឈុតឆាកផ្សេងឲ្យគេជាម្ចាស់ផ្ទះនឹងជឿក្បាលវិលមុខអីចឹងទៅហើយមួយវិញទៀតនៅពេលដែលយើងមានភាពថ្លៃថ្នូរភាពត្រឹមត្រូវភាពជឿជាក់គ្រប់គ្រាន់នៅពេលដែលគេបង្កបញ្ហាណាមួយគេបំពេញគេចោទប្រកាន់យើងណាមួយយើងក៏មានទំនុកចិត្តគ្រប់គ្រាន់នៅក្នុងការងើបឈរឡើងដែរប៉ុន្តែបើសិនជាយើងអត់បានប្រកាន់ភ្ជាប់នៅភាពថ្លៃថ្នូរភាពត្រឹមត្រូវទាំងអស់ហ្នឹងពេលខ្លះពួកបងប្អូនទាំងអស់គ្នាបានធ្វើហើយប៉ុន្តែគេបំពេញណាក៏យើងពិបាកនៅក្នុងការក្រោកឈរដែរដោយសារអីគឺវាផ្អែកទៅលើសកម្មភាពរបស់យើងដែលបានធ្វើមកនៅក្នុងពេលកន្លងមកវាផ្អែកទៅលើ performance របស់យើងនៅក្នុងពេលកន្លងមកអត្តចរិតយើងថ្លៃថ្នូរឬក៏អត់សកម្មភាពរបស់យើងនឹងត្រឹមត្រូវឬក៏អត់អីចឹងទៅអញ្ចឹងទី1ហ្នឹងទៅប៉ុន្តែត្រូវប្រយ័ត្នខ្លួនហើយត្រូវឃ្លាំមើលត្រូវប្រយ័ត្នសកម្មភាពពាក្យសម្ដីខ្លួនឯងគ្រប់បែបយ៉ាងហើយកុំភ្លេចថាខ្លួនឯងទៅក្នុងនាមជាកីឡាហើយនឹងប្រកាន់នៅភាពត្រឹមត្រូវថ្លៃថ្នូរហើយនឹងមានវិន័យជាប់ខ្លួនអញ្ចឹងពីខ្ញុំទៅមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាវីដេអូមួយនេះអាចបន្ធូរនៅសម្ពាធតានតឹងសម្រាប់ពុកម៉ែបងប្អូនចំពោះការបារម្ភអត្តពលិកយើងហើយចំពោះអត្តពលិកក៏ដូចគ្នាខ្ញុំសង្ឃឹមថាទាំងអស់នេះគឺជាជំនួយមួយផ្នែកជាដើមទុនសម្រាប់បងប្អូនទាំងអស់គ្នាទៅឈរជើងតំណាងជាតិនៅលើទឹកដីមួយដែលផ្ដល់ភាពមិនសុខស្រួលឲ្យយើងស្រាប់ហើយអញ្ចឹងខ្ញុំសង្ឃឹមថាវាគឺជាជំនួយជាគំនិតខ្លះដែលអាចជួយបងប្អូនទាំងអស់គ្នាបានហើយខ្ញុំក៏សូមជូនពរឲ្យទាំងអស់គ្នាទទួលបានជោគជ័យត្រឡប់មកប្រទេសយើងវិញដូចគ្នាហើយក៏សង្ឃឹមថាអត់មានរឿងអីកើតឡើងរឿងអយុត្តិធម៌ដែលកើតឡើងចំពោះបងប្អូននៅក្នុងកន្លងពេលប្រជុំខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួបប្រទេសតែគណៈកម្មការក៏ដូចជាបុគ្គលនៅក្នុងប្រទេសគេដែលគេមានការយល់ដឹងគេអត់ស្អប់អត់មានការរើសអើងមកលើយើងណាចឹងពីខ្ញុំទៅមានប៉ុណ្ណឹងអរគុណពុកម៉ែបងប្អូនដែលបានទស្សនាមកដល់ចំណុចហ្នឹងកុំភ្លេចចុច Subscribe ពួកយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ